បាក់ទំនប់ទឹកក្រុមហ៊ុនអានកោក្បាលឆាយហូតទឹកស្អាតអស់ជាង3លានម៉ែត្រគូបអីនោះស្វាគមព្រិមិតវិលមកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មៃថ្មៃទឹកដីខេត្តព្រះសីហនុទំនប់អានទឹកក្រុមហ៊ុនអានកោក្បាលឆាយបានបាក់បដាលឲ្យហូតទឹកអស់ជាង3លានម៉ែត្រគូបក្រៅការហេតុភ្លាមភ្លាមលោកគូចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុ នៅយប់ថ្ងៃទី7ខែមករាឆ្នាំ2023បានដឹកនាំមន្ត្រីក្រុមអវ៉ាតនឹងអង្គភាពជំនាញជាច្រើនអ្នកចុះពិនិត្យករណីបាក់ទំនប់ទឹកស្អាតទី2នៅក្បាលឆាយដែលបੰដាលឲ្យធ្លាយទឹកអស់ជាង3លានម៉ែត្រគូបករណីនេះបានបំផ្លាញក្បាលបូមមួយកន្លែងសម្រាប់នាំទឹកទៅស្ថានីយ៍ទី3បੰដាលឲ្យផ្អាកដំណើរការ បើជាហេតុធ្វើឲ្យការគ្រប់គុំទឹកនៅយប់ថ្ងៃទី7ខែមករាឆ្នាំ2023មានការខ្វះខាតជាខ្លាំងករណីនេះមិនតวนមានរបាយការណ៍ថាមានអ្នករងរបួសឬគ្រោះថ្នាក់ដល់មនុស្សនោះទេផ្លែងនៅទីតាំងកាត់ហេតុលោកអភិបាលនៃគណៈអភិបាលខេត្តប្រសែននុលោកគូចម្រើនបានឲ្យដឹងថាអាជ្ញាធរបានបញ្ជូនក្រុមការងារចំនួន4ក្រុម អន្តរការគមដោះស្រាយដើម្បីចាប់បាទបានទឹកបាញ់ជួនទៅស្ថានីយ៍ចម្រោះឲ្យបានលឿនតាមដែលអាចធ្វើទៅបានបើតាមអាញាធរករណីនេះមិនទាន់ដឹងអំពីមូលហេតុអ្វីដែលបង្កឲ្យបាក់ទំនប់ទឹកនេះនៅឡើយនោះទេ។សូមបញ្ជាក់ជូនផងដែរថាក្រុមហ៊ុនអានកូ Water Supply បាទមានទីតាំងស្ថិតនៅសង្កាត់លេខ1 ក្រុងនៅខេត្តប្រស័យអនុអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទតេតតုံးទៅនឹងការបាក់ទំនប់ទឹកស្អាតនេះគឺសោស្ដាយមែនទែនបាទដោយសារតែបាត់នេះបောင်းទឹកអស់3លានមេតគូបបាទគូទឹកល្អណាប្រិយមិត្តណាទឹកស្អាតបានទឹកស្អាតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតតုံးបាទទៅនឹងព័ត៌មាននេះប្រិយមិត្តចូលរួមបាទបញ្ចេញមតិយោបល់បាទម្នាក់មួយផង ហើយបើសិនជាលើកទៅលឺលួសទៅខុសដើមប្រការណាមួយនោះក៏សំខាន់តែភិក្ខុឃើញថាយើងអត់តនដឹងថាតើមានផលប៉ះពាល់អីខ្លះទេពេលដែលបាក់ទំនប់ទឹកនឹងហូរទឹកតើនឹងថាតើចំផ្ទះប្រជាពលរដ្ឋឬក៏លិចអីផ្ទះប្រជាពលរដ្ឋប្រមាណនេះប្រមាណយើងអត់តនដឹងទេនៅប្រិយមកណាដឹងត្រឹមថាឥឡូវនេះគឺមានការបាក់ទំនប់ទឹកហើយអញមិនថាទឹកហូរចាញ់ពីទំនប់នឹងគឺ បាទរហូតដល់ទៅ3លានម៉ែតគូបឯនោះបាទគឺច្រើនណាស់ប្រិយមិត្តបាទ3លានម៉ែតគូបទឹកច្រើនមែនទែនបាទច្រើនមែនទែនអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតត្រូវតនឹងអានថាប័ត្របរិមាណមកលើកទៅបាទលើកលោះត្រូវខុសដោយប្រការណាមួយក៏សំខាន់តេភ័យតចិញ្ចងក្រោយសូមជម្រាបលា